បាទសូមជម្រាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះតํานាងក្រុមហ៊ុន DBC គឺបាទជាតํานាងក្រុមហ៊ុន DBC ក៏លើកប្រធានបတ်អឺមួយទៀតតកតងទៅនឹងការផ្ដាល់ចំណេះដឹងផ្នែកខាងសុខភាពបាទនិយាយអំពីមុខងាររបស់តម្រងនោមបាទមុខងាររបស់តម្រងនោម បាទតើតម្រង់នោមនឹងមានមុខងាអីខ្លះហើយវាធ្វើយ៉ាងម៉េចការដែលយើងយល់ដឹងអំពីមុខងាក៏ដូចជាការយល់ដឹងអំពីរឿងតម្រង់នោមនេះវាធ្វើឲ្យយើងអាចនឹងឈានទៅដល់ការការពារឬក៏ដោះស្រាយឲ្យត្រូវគោលដៅបើសិនតែយើងមិនយល់ដឹងទេយើងប្រហែលជាមិនគិតឃើញអំពីការការពារទេឬក៏ដោះស្រាយសម្បីតែសញ្ញាដំបូងនៃជំងឺហ្នឹងក៏យើងមិនស្វែងរកដោះស្រាយ ឲ្យបានត្រឹមត្រូវដែរអានឹងអញ្ចឹងដែរអញ្ចឹងហើយបានមនុស្សភៀកច្រើនហ្នឹងគឺគាត់ភៀកច្រើនគាត់អត់យល់ដល់អត់យល់អញ្ចឹងទៅគាត់ចេះតែដោះស្រាយខុសហើយដល់យូរយូរទៅខូចតម្រង់ណោមហ្នឹងលៀងឈាមលៀងអីអញ្ចឹងទៅអញ្ចឹងថ្ងៃនេះខ្ញុំបាទតំណាងក្រុមមន្ទីរបេស៊ីក៏លើកប្រធានបដមួយនេះយកមកជម្រាបជូនផ្ដល់ជាចំណេះដឹងបាទអញ្ចឹងក៏សូមស្វាគមន៍មកកាន់គណៈវិធិពលិសុខភាព ហើយគណៈកម្មាធិការពលិសុខភាពមានការឧបត្ថម្ភដោយក្រុមហ៊ុន EBC ហើយក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបົດពិសោធន៍នៅក្នុងការដោះស្រាយសុខភាពនេះជាង20ឆ្នាំមកហើយមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់បាទអឺបងបងបងប្អូនទាំងអស់ដែលមានបំណងចង់ចេះចង់ដឹងហើយចង់ស្វែងយល់ពីសុខភាពអាចអញ្ជើញចូលមើល YouTube បាទ YouTube អាចវាយពាក្យ EBC ពន្ធលឺសុខភាព EBC នឹងជាភាសាអង់គ្លេសណា EBC ជាជាភាសាអង់គ្លេសដកក្លែបន្តិចតើអក្សរខ្មែរវិញពន្ធលឺសុខភាពអញ្ចឹងយើងវាយពាក្យ EBC ពលឺសុខភាពវិញយើងឃើញហើយបាទចង់ចេះពីរឿងអីចង់មើលពីរឿងអីចង់ដឹងពីរឿងអីផ្នែកសុខភាពអញ្ចឹងចូលមើលចាស់ណាហើយเพจក៏ចឹងដែរបាទเพจ EBC ពន្ធលឺសុខភាព EBC ពន្ធលឺសុខភាពបាទ ABC ពលឹងសុខភាពនឹងគឺអឺណាស់ជាเพจមួយដែលផ្ដល់ចំណេះដឹងដូចគ្នាហើយយើងដាក់ពាក្យ ABC ជាភាសាអង់គ្លេសចឹងដកឃ្លាទៅពលឹងសុខភាពសរខ្មែរវិញណាបាទ Facebook យើងមាន Facebook របស់ខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Li Hou បាទ Pang Li Hou បាទ Facebook បាទ Pang Li Hou ហ្នឹងគឺជាភាសាឡាតាំង P A N G ដកឃ្លាទៅ L W E H O U V បាទเพจហ្នឹងក៏ប៉ាំងលីហៅដែរណាเพจមាន2បាទមានប៉ាំងលីហៅនឹងដែរណាเพจមានច្រើនទៀតចាំខ្ញុំបាទសុំបញ្ចូលថែមណិតពេលក្រោយបាទហើយតេកតងក្រុមហ៊ុន NBC លេខទូរស័ព្ទអាស័យឋានណាក្រុមហ៊ុន NBC មានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150ក្រោយមន្ទីរពេទ្យលុកសងចម្ងាយប្រហែលជា250ម៉ែត្រតេកតងលេខទូរស័ព្ទ012 012 98 11 25មកខ្សែទៀត015 98 11 25ហើយមកខ្សែទៀត088ហើយថែមលេខ81ទៀតកតុយហ្នឹង98 11 25ណែចឹងប្រព័ន្ធទូរស័ព្ទហ្នឹងមាន3ប្រព័ន្ធមានច្រើនទៀតបើដាក់3ប្រព័ន្ធហ្នឹងដើម្បីងាយស្រួលចាំប្រលេខដូចគ្នាណា បាទអញ្ចឹងអាចទํานេកដំណងសួរនោមបើសិនបងបងបងប្អូនទាំងអស់មានចំណាប់ចាប់អារម្មណ៍ណាក្នុងការដោះស្រាយសុខភាពបាទអញ្ចឹងឥឡូវយើងចូលទៅដល់ប្រធានបត់ណាគឺតម្រងនោមបាទយើងនិយាយពីមុខងារតម្រងនោមហើយនិយាយពីតម្រងនោមបាទតម្រងនោមយើងដឹងហើយណាភាសាអង់គ្លេសហៅថា kidneys ណាតម្រងនោមហ្នឹងគឺវាមាន2នេះមាន2នៅនៅនៅក្នុងខ្លួនយើងជាពិសេស ណែតំរងនោមនៅក្រៅណែបាទនៅក្រៅចកេះណែលើចកេះតំរងនោមលើចកេះណែផ្នែកខាងក្រៅបើយើងពីមុខមើលឃើញអញ្ចឹងហើយអឺនៅខាងក្រៅនេះវានៅសងខាងឆ្អឹងកងខ្នងនៅក្រោមឆ្អឹងជំនីលើចកេះឃើញណែដែលយើងថាឈ្មោះចកេះឈ្មោះចកេះហ្នឹងភូមិច្រើនវាបណ្ដាលមកពីរឿងតំរងនោមហ្នឹងដែរ នៅវាមានកត្តាច្រើនយ៉ាងប៉ុន្តែក៏ជាផ្នែកមួយនៃបញ្ហាសុខភាពត ेक्ट ងនឹងតម្រងនោមដែរគេណាបាទតម្រងនោមហ្នឹងអញ្ចឹងណាអញ្ចឹងបងបងប្អូនអាចមើលឃើញនៅក្នុងរូបភាពហ្នឹងដឹងហើយគេណាបាទអឺមុខងារ7យ៉ាងរបស់តម្រងនោមឥឡូវខ្ញុំបាទលើកមុខងារ7យ៉ាងសំខាន់សំខាន់អឺរបស់តម្រងនោមតើតម្រងនោមហ្នឹងវាវាធ្វើយ៉ាងម៉េចខ្លះ បាទដើម្បីឲ្យបងៗប្អូនៗទាំងអស់ហ្នឹងគឺបានយល់ហើយជាពិសេសហ្នឹងគឺការពៀតទុកមុនកុំឲ្យកើតមានបញ្ហាតម្រងនោមជាសារីរៀង2បាននិយាយថាវា2អាហ្នឹងសង្ខាំងណាសង្ខាំងចកេះយើងលឺចកេះហ្នឹងក្រោមឆ្អឹងជំនីនៅផ្នែកខាងក្រោយណាតម្រងនោមជាសារីរៀង2រៀងដោយគ្របសំដែកនៅសង្ខាំងនៃឆ្អឹងជំនីណាសង្ខាំងឆ្អឹងកងខ្នងឆ្អឹងខ្នងក្រោមឆ្អឹងជំនីនឹងខាងក្រោយពោះ បាទអឺពោះយើងនៅមុខឯនៅក្រៅតម្រង់នោះមានទំហុំប្រហែលជាធំជាងកណ្ដាប់ដៃបន្តិចបាទនេះតែជាងកណ្ដាប់អញ្ចឹងទំហុំវាធំជាងហ្នឹងបន្តិចហើយរៀងដូចក្របសដៃអញ្ចឹងណាបើនិយាយពីរូបរាងវាដូចក្របសដៃអញ្ចឹងណាហើយវាមានសងខាងដូចបានបច្ចៈអញ្ចឹងណានៅក្រោមឆ្អឹងជំនីនិងសងខាងឆ្អឹងកងខ្នងនៅក្រោមឆ្អឹងជំនីក្រៅពោះណាបាទមុខងារតម្រង់នោះត្រូវចម្រោះជាតិពុលចេញពីឈាមបាទមុខងារទូទៅរបស់វាណា បានវាមានមុខងារច្រើនទៀតណាអញ្ចឹងយើងអាចយល់បានតម្រង់ណោមហ្នឹងអឺខ្មៃយើងខ្លះគេហៅកលៀនគេហៅខូចកលៀនណាកោចតម្រង់ណោមវាថាខូចកលៀននៃហ្នឹងគឺនៃតមួយហែបាទយើងហៅខូចកលៀនហ្នឹងណានៃតមួយហើយខូចតម្រង់ណោមហ្នឹងណាប៉ុន្តែមានមួយទៀតដែលគេនិយាយភាសាថាខសោយកលៀនណាកាលខ្ញុំខសោយកលៀនអស់ហើយ នឹងខាងផ្នែកបរោះគាត់និយាយអញ្ចឹងណាពាក្យថាខ ساوي កលៀនរបស់គាត់សំដៅទៅលើការខ ساوي ផ្លូវភេទបាទន័យអញ្ចឹងគឺខ ساوي ផ្លូវភេទបាទហ្នឹងចង់បញ្ជាក់ជូនអញ្ចឹងមិនមែនតាក់ទងនឹងខ ساوي តម្រង់ណោមទេប៉ណ្ណិសភាសាមួយទៀតថាខ ساوي កលៀនហ្នឹងក៏មានន័យថាខ ساوي តម្រង់ណោមដែរអញ្ចឹងខ្មែរយើងយើងនិយាយអឺមិនច្បាស់ដល់អាចថានិយាយថាមិនច្បាស់ចឹងទេបងណាពីព្រោះន័យហ្នឹងគឺអាច ជាក៏ថងខ្ញុំបើថ្នាំខសោយក្រលៀនណេះនេះហ្នឹងគាត់ចង់និយាយចេះផ្នែកបរគាត់ចង់និយាយថារអអាថ្នាំណាដែលពង្រឹងសមត្ថភាពផ្លូវភេទណេះគាត់ខសោយផ្លូវភេទណេះប៉ុន្តែគាត់និយាយថាខសោយក្រលៀនណេះហើយក្រលៀនក្រលៀនហ្នឹងអឺយើងនិយាយភាសាខ្មែរថាអញ្ចឹងហើយអ្នកខ្លះសំដៅទៅលើអាគៀនប្រដាប់ភេទរបស់យើងហៅថាក្រលៀនណេះយើងហៅអញ្ចឹងណាគៀនក្រលៀនគៀនក្រលៀនហ្នឹងគេថាអញ្ចឹងហ៎ ណែអញ្ចឹងអញ្ចឹងប្រយ័តច្រឡំនៃហ្នឹងណាភាសាន័យហ្នឹងវាមិនមិនមិនចំមិនច្បាស់ណែហើយគេថាខ ساوي កលៀនសំដៅលើខ ساوي ភ្លើផេតដែរហើយពាក្យខ ساوي កលៀនមួយទៀតគឺសំដៅទៅលើខ ساوي តំរងណូមណែអញ្ចឹងបើយើងនិយាយភាសាឲ្យត្រូវហ្មងថាខ ساوي តំរងណូមមុខងារតំរងណូមអញ្ចឹងទៅណែហើយបើយើងនិយាយភាសាបញ្ចិតបញ្ចៀងថាខ ساوي កលៀនហ្នឹងប្រយ័តដែលន័យគេចង់តរោ ໃນខាងផ្លូវເພດណាໃຫ້ບາກະລຽນຈໍາປຽກໃນອົງກຽນກະລຽນນີ້ອັນນັ້ນហៅថាກ ്ര ອຍຫນືກ ്ര ອຍភាសាອັງກລີណាຈັ່ງກະລຽນນີ້ໃສຍະກະລຽນນັ້ນຄືກະປັຍຕຶກໃນນឹងໃນນឹងກໃບປະດັບເພດເຈິງນັ້ນណាອັນນັ້ນເຈິງຫៅກ ്ര ອຍភាសាອັງກລີບໍ່ແມ່ນຫៅຄິດນີແລະຄິດນີມັນເນາະຢູ່ເລີໂຕນີ້ບາອັນນັ້ນຍັດຈະລໍາຄືໃຫ້ໄຄໄຈເຈິງປ້າວភាសាປີນັ້ນອາດຈະລໍາບາຈັ່ງຫມួយຄົ້ຍກະລຽນລຽງຊຽມ ហើយមួយខ ساوي កលៀនអានឹងផ្នែកបរោះគេថាគេខ ساوي កលៀនហើយអានឹងគឺគេតរអាសេវាណាដែលខ្លាំងខ្លាំងអត់ណាបាទអានឹងរឿងផ្សេងដាច់ដលែកចឹងប្រយ័តច្រឡំនៃគ្នាណាប្រយ័តច្រឡំនៃគ្នានៃគ្នាចឹងយើងត្រូវដឹងពីស្ថានភាពនៃការនិយាយហ្នឹងបាទចឹងកលៀនប្រើពាក្យថា groan ណា groan ហ្នឹងគឺខ្មែរយើងបកប្រែមកថាកលៀនជាផ្នែកមួយនៃ ណែគេហៅថា lymph node system ជាផ្នែកមួយនៃប្រព័ន្ធក្រពេញទឹកណែប្រព័ន្ធក្រពេញទឹកដែលវានៅសងខាងកលៀនយើងហ្នឹងឯងបុកឯប្រដាប់ភេទដែរហើយនៅអង្គក្នុងនៅក្នុងកក្នុងតិចក្នុងនឹងកលៀននៅក្នុងក្លៀកក្នុងពោះណែអានឹងផ្នែកមួយនៃក្រពេញទឹកដែលមានតួនាទីក្នុងការ អឺទុបតុលជាមួយនឹងពពួកមេរោគប៉ាតរីដែលឆ្លៀនពីអញ្ជុលទៅដែលយើងហៅថាហើមកលៀននៅពេលដែលយើងមានមេរោគប៉ាតរីជ្រៀតចូលទៅនៅជាពិសេសដូចពពួកប៉ាតរីអឺដែលបកកឡើងឲ្យមានការកើតជំងឺកាមរោគអីហ្នឹងណាដែលអញ្ចឹងយើងវាហើមកលៀនដោយសារវាមានមេរោគអស់ហ្នឹងប្រព័ន្ធអ៊ីម يون ស៊ីសរបស់យើងហ្នឹងណាបច្ចេកញកោសិកានៅក្នុងកប៉េងទឹកហ្នឹងដើម្បីទុបតុល ជាមួយពួកមេរោអស់ហ្នឹងអញ្ចឹងវាហើមហើយនៅវាហើមហើយហើយវាជាទៅវិញទៅបើវាឈ្នះបាទអញ្ចឹងរឿងដាច់ដライពីគ្នាប្រយ័តច្រឡំណាតែឥឡូវនេះយើងនិយាយប្រឿងទួលនីតិរបស់តម្រង់ណោមទេណាហើយខ្មែរយើងក៏និយាយថាកលៀនអញ្ចឹងដែរគាត់នឹងខូចកលៀនអស់ហើយណាខូចកលៀនហ្នឹងគឺសំដៅខូចតម្រង់ណោមហើយបាទនឹងគាត់ខោយកលៀនណាបាទចាស់ទៅខោយកលៀនណាអាណីអញ្ចឹងមានន័យថាគាត់ ប្រតិបត្ត <laughs> no ិការមិនខើតអាន <medi> <throat> <tip> ឹងរឿងផ្សេងណាអញ្ចឹងបញ្ញត្តិច្រឡំនេះហ្នឹងណាបាទមើលបើយើងនិយាយចំថាខោយផ្លូវភេទទៅមិនបាច់ក허គេទេថាខោយផ្លូវភេទហ្នឹងមកទៅបាទមិនបាច់និយាយកលៀនអីទេនាំច្រឡំគ្នាណាប៉ិនឯងសួរថាចុះបាទអតិតុងកលៀនហ្នឹងវាតេតុងខោយផ្លូវភេទអាហ្នឹងក៏អាចដែរបាទក៏អាចមានការពាក់ពន្ធដែរព្រោះឈឺតំរងណូមឯងវាប៉ះពាល់ទៅផ្នែកទាំងអស់ ទៅឥសរីរាងកាយដល់ណាបាទប៉ុន្តែវាមិនចំនីវាមិនចំនីដូចយើងនិយាយណាបាទអញ្ចឹងឥឡូវបានយល់តកតងនឹងតម្រងនោមដែលប្រសងលើហៅថា kidneys ណា kidneys ណាយើងនិយាយពីទួលនីតិតម្រងនោមបាទអញ្ចឹងតម្រងនោមជាសរីរាងទីដែលមានរាងដូចក្របសដែកនៅសងខាងនៃឆ្អឹងខ្នងក្រោមឆ្អឹងជំនីនឹងខាងក្រោយពោះបាទខាងក្រោយពោះតម្រងនោមមានទុំហុំប្រហែលជាធំជាកដាប់ដៃណាកដាប់ដៃបែនេះណា បាទធំជានឹងតិចណាបាទមុខងារតម្រង់ណោមត្រូវចម្រោះចោលជាតិពុលបាទហ្នឹងមុខងារជាទូទៅរបស់វាណាបាទអញ្ចឹងយល់ហើយឥឡូវចូលទៅដល់មុខងារ7យ៉ាងរបស់តម្រង់ណោមសំខាន់សំខាន់ដែលខ្ញុំលើកយកមកឲ្យបងៗប្អូនៗបានជ្រាបបានយល់ទី1ចម្រោះនៅកាកសំណល់ជាតិពុលចេញពីរាងកាយបាទចម្រោះនៅកាកសំណល់ជាតិពុលចេញពីរាងកាយណាអញ្ចឹងមុខងាររបស់តម្រង់ណោមស្អីទៅកាកសំណល់ជាតិពុលមានន័យតែម៉េចទៅ កាកកាកសំណល់ជាតិពុលគឺកាកសំណល់ដែលរាងកាយរបស់យើងបំពេកមកណាបន្ទាប់ពីវាធូរការសម្យោគនៅសារជាតិផ្សេងផ្សេងហ្នឹងវាបំពេកបានមកនៅពពុះផលិតផលបន្ទាប់បន្សំដែលយើងឲ្យឈ្មោះហៅថាកាកសំណល់ណាផលិតផលបន្ទាប់បន្សំដោយយើងចេះដោយថាយើងយកស្រូវទៅកិនដើម្បីយកអង្ករទីហោះអញ្ចឹងណា ប៉ុន្តែដល់ពេលវាបានអង្កប៉ុន្តែវាចេញអង្កាមហើយវាចេញកតੂកឃើញណាអញ្ចឹងអាអង្កាមហើយកតੂកហ្នឹងគឺមានន័យថាជាកាកសំណល់ដែលកើតចេញអំពីកាកកិនណារវាងត្បាល់ហើយនិងអង្កអញ្ចឹងអាកតੂកហើយនិងអង្កាមហ្នឹងអាហ្នឹងគេហៅថា by product ណាផលិតផលបន្ទាប់បន្សំអាហ្នឹងគឺចេញមកយើងយកទៅប្រើប្រាស់តាមសេចក្តីតម្រូវការរបស់យើងទៅណាអាហ្នឹងអញ្ចឹងទៅប្រើសម្រាប់ ផលប្រយោជន uh, uh, ៍ក្នុងរាងកាយរបស់យើងក៏ចឹងដែរក្នុងរាងកាយរបស់យើងមានអីដែលបន្ទាប់ពីរាងកាយបំផិតនៅសារជាតិអឺទាំងឡាយធ្វើការសនយោគណាអឺរវិងកោសិកាពួករាងកាយនេះគឺកោសិកានៅសារជាតិបំពន់ទឹកអុកស៊ីហ្សែនផ្សេងៗហ្នឹងវាបង្កើតនៅពពុះសារជាតិគេហៅថា waste product ផលិតផលជាការសំណល់ជាតិពុល មកយល់តែអញ្ចឹងយើងយើងហៅថាជាតិពុលអញ្ចឹងដែរដែលមានដូចជាជាតិអ៊ុយរេជាតិគ្រេអាទីនីនជាតិយូរីកអាស៊ីតស្អីស្អីអស់ហ្នឹងបាទច្រើនតទៀតមិនមែនប៉ុណ្ណឹងឯងមានច្រើនតទៀតណាអាការៈសម្ណល់ហ្នឹងយើងនិយាយសរុបរួមថាជាតិពុល lain ហ្នឹងព្រោះកាលណាវាឡើងខ្លាំងវាបកកោគ្រោះធ្នាក់ដល់រាងកាយយើងអញ្ចឹងតម្រងនោមហ្នឹងមានទួលនីតិចម្រោះអាហ្នឹងចេញហើយសួរថាណ៎ណ៎មានអាការៈសម្ណល់គ្រប់គ្នាទាំងអស់ មនោណាស់ក៏មានដែរមិនអត់មានទេគ្រប់គ្រាត្រូវមានអានឹងពីព្រោះអានឹងវាជាការសំណល់ណាដែលរាងកាយរបស់យើងសងយោគឃើញទេធាងងាយស្ដាប់មួយទៀតដោយតែយើងហូបអាហារទៅអញ្ចឹងកាពះវាកិនពូវៀនតូចវាកិនណាហើយពូវៀនធំនោះក៏ធ្វើការកិនហូរហែទៀតដែរប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏វានៅសល់ការសំណល់ឃើញទេអាកាសំណល់នឹងគឺយើងហៅថាលិមួកនឹងឯងដែលចេញមកក្រៅណាវាអត់ត្រូវនៅក្នុងនឹងយូរទេ ណ៎គឺវាត្រូវចេញមកក្រៅឃើញណាវាសល់កាកសំណល់ហ្នឹងអាហ្នឹងអានេះខ្ញុំចង់ពន្យល់អញ្ចឹងអញ្ចឹងសារធាតុបំពន់ដែលបន្ទាប់ពីបានកិនហ្នឹងវាត្រូវ interchanges រាងកាយហើយអាកាសសំណល់វាចូលក្នុងពវិញ្ញធំហើយវាត្រូវចេញមកក្រៅឃើញទេអាហ្នឹងដូចគ្នាអញ្ចឹងដែរខ្ញុំប្រៀបធៀបមួយទៀតឲ្យយល់អញ្ចឹងដូចគ្នាអញ្ចឹងដែរណ៎អញ្ចឹងហើយពពួកកាកសំណល់ជាតិពុលទាំងអស់នេះបើយើងនិយាយងាយស្ដាប់ត្បងថាវាជាລະບົບរបស់កោសិកាហ្នឹងឯងបាទបាទកោសិកា ព <cður> ួកក uh, ោសិកានឹងវាជីវិតដែរតែអញ្ចឹងវាត្រូវការសារធាតុពំពេញបន្ទាប់ពីកោសិកានឹងវាស៊ីអក្សារជីវិតបំពេញដែលមានទឹកមានអុកស៊ីហ្សែននឹងមកវានៅសល់កាកសំណល់វានេះគេទេវាមានអ៊ូស្មានមួយទៀតហ្គាអ៊ូស្មានកាបោកាបូនឌីអុកស៊ីតពពុអ៊ូស្មានកាបូនិកដែលត្រូវចេញទៅតាមផ្លូវដង្ហើមមកអញ្ចឹងដែរបាទគេទេវាមានអ៊ូស្មានហ្នឹងហើយវាមានកាកសំណល់ហ្នឹងអ៊ីយ៉ុងអ៊ីត្រូសែនអីហូហែណាបាទប៉ុន្តែអានេះចង់បញ្យល់ឲ្យយល់ប្រៀបធៀបយល់អញ្ចឹងថា តម្រង់នោមយើងຖືការអញ្ចឹងបាទຖືការបែបគ្រាវទៅកំចាត់ចោលអាហ្នឹងបានតម្រង់នោមបើគុំទៅមានកំចាត់ចោលស្មារតីទៅថាផ្លូវណារួចមកនៅណែនពេញឈាមហ្នឹងឯងនិយាយទេហើយនៅណែនពេញឈាមហ្នឹងគ្រូថ្នាក់បាត់ហើយអ្នកខ្លះខូចតម្រង់នោមហ្នឹងគឺវាមានទៅកំចាត់ចោលឲ្យបានឃើញអ្នកគ្រូថ្នាក់ដល់ជីវិតហ៎បាទហ្នឹងដោយសារអីដោយសារតែមុខងារតម្រង់នោមនេះវាខ្សោយណាអញ្ចឹងឥឡូវទី1មុខងារតម្រង់នោមហ្នឹងគឺកំចាត់ចោលនៅកាកសំណល់អស់ហ្នឹងណា តែច្រឡំតាខ្លួនឯងអត់មានខុសសាលាហើយស្អាមានហើយណារាងកាយនេះគឺព្រៀបបានដោយម៉ាស៊ីនអញ្ចឹងហើយអញ្ចឹងដល់កັນនោះវាសល់ហើយហើយសល់នេះសល់នោះហ្នឹងដោយសារអីអឺដោយសារការសម្យោគហ្នឹងហើយរាងកាយយើងវាធ្វើការមានតាំងពីថ្លើមមានតាំងពីឈាមមានតាំងពីតម្រងនោមអីចឹងទៅហីណាបើគុំទៅមានម៉ាស៊ីនអស់ហ្នឹងស្មានស្មានតែយើងអត់ជាតិពុលឡើងពេញខ្លួនស្លាប់តាំងពីណាវិនិច្ឆ័យមកបាត់ហើយបណ្ដែដោយសារកតាធម្មជាតិ យើងមានម៉ាស៊ីនចម្រោះវាចេញគេណារៀងកាយនេះល្អណាស់បើតាមគិតមើលរៀងកាយល្អណាស់វាមានម៉ាស៊ីនចម្រោះចេញបើណមកពីយើងមិនព្រមថែទាំម៉ាស៊ីនហ្នឹងតាម្នាក់ម្នាក់អត់យល់ដល់អត់យល់តើអត់ថែទាំឯគេណាទុកហ្អាយតើខូចណាទុកហ្អាយតើខូចហើយដល់ខូចហើយហ្នឹងរកសេវាដោះស្រាយមិនត្រូវទៀតណាអាខូចល្មមមុំហ្នឹងដល់អត់ស្រាយបានហොមមិនត្រូវឯងមិនជឿទេណាមនុស្សយើងគាត់អត់ជឿហើយអាជឿអញ្ចឹងចឹងតើមានចំណេះដឹងឯងបើខ្វះចំណេះដឹងមិន អីចឹងអីមិនជឿទេមនុស្សកាលមិនជឿទេបាទអីមិនជឿមិនជឿមិនដឹងធ្វើម៉េចអាហ្នឹងមិនជឿចាញ់វាគ្មានគ្មានអីក្រៅពីចាញ់ហ្នឹងទេណាចាញ់ហ្នឹងមានន័យថាម៉េចចាញ់ហ្នឹងគឺមានន័យថាឈឺហ្នឹងឯងហើយឈឺយឺចាញ់ហើយហើយតែចាញ់ទៅវិញហ្នឹងចឹងតម្រង់នោមចម្រោះចេញនៅកាកសម្ណល់ជាតិពុលឈ្មោះហៅថាยูเรีย, Creatinine, Uric acid ណា ណែតម្រង់នោមចម្រោះចាល់នៅពពោះកាកសំណល់ហ្នឹងណែដែលឲ្យឈ្មោះថាមានជាតិអ៊ុយរេមានជាតិក្រេអាទីនីនមានពពោះយូរិកអ Acid អាហ្នឹងក៏សក់ឈ្មោះវាហើយហៅជាតិពុលខ្មៃយើងហៅជាតិពុលទាំងអស់អាស៊ីតអេរិចហ្នឹងជាគ្រឿងពុលហ្នឹងវាធ្វើទុកស្លាក់ហ្នឹងពុលស្លាក់បាទនឹងសារធាតុផ្សេងផ្សេងទៀតពីឈាមតាមរយៈប្រព័ន្ធសរសៃចម្រោះតូចតូចហៅថាណេហ្វរ៉ន nephron នឹងជាសរសៃចម្រោះបាទសរសៃចម្រោះនៅក្នុងតម្រងនោមយើងណាបាទគ្មៃយើងបកប្រែជារួមហិងថាសរសៃចម្រោះ nephron ហ្នឹងមានសរសៃចម្រោះប្រហែលជាមួយលៀនសរសៃនៅក្នុងតម្រងនោមនេះមួយនេះមួយហើយនៅនៅនៅដើមនៅខាងដើមនៃសរសៃចម្រោះមានប្រព័ន្ធចម្រោះតូចដែលព្រៀបបានដូចជាកូនបាល់មួយតូច អឺដែលមានឈ្មោះហៅថា glomerulus បាទ glomerulus ណា glomerulus ហ្នឹងគឺជាអឺកេះហៅប្រព័ន្ធចម្រោះណាប្រហែលនៅនៅក្នុងដើមនៃពពោះ nephron នេះនិយាយរួមថាអាហ្នឹងប្រព័ន្ធចម្រោះទាំងអស់ប៉ុន្តែវាមានអាតូចតូចល្អិតណាឃើញបើមិនមិនវាតូចតូចស្មៃចម្រោះបានឃើញទេអឺយើងឃើញជាតិពុលស្មៃយើងមើលផ្នែកឃើញជាតិពុលតូចណាឡានម៉ូលេគុលរបស់ជាតិពុលហ្នឹង ហើយអញ្ចឹងអាប្រព័ន្ធម៉ាស៊ីនចម្រោះវាមានសុរសៃតូចតូចតូចណែសម្រាប់ចម្រោះណែអញ្ចឹងដូចដូចនៅក្នុងតម្ដងនោមយើងមានប្រព័ន្ធចម្រោះរហូតទៅដល់អឺសងខាងសងខាងហ្នឹងសុរសៃនៅក្នុងហ្នឹងមកលៀនមកលៀនហើយនៅក្នុងសុរសៃមួយមួយមានអាអាអឺប៉ោងអាដុំប៉ោងដូចកូនបាល់សុរសៃហ្នឹងគេហៅ glomerulus ណែ glomerulus ណ៎អានឹងគឺក្នុងនឹងមានប្រព័ន្ធចម្រោះនៅទីទៀតឃើញទេបាទអញ្ចឹងហើយបានថានេះគឺជារឿងរាវខ្លះដែលយើងគួរដឹងណាតកតងទៅនឹងប្រព័ន្ធចម្រោះហ្នឹងណាអញ្ចឹងគឺស្ដាប់ឲ្យទាន់ណាទីមួយវាចម្រោះนอกពពុះហ្នឹងកាកសំណល់ហ្នឹងណាចេញបើមិនអញ្ចឹងទេអាកាកសំណល់ឡើងហីកាកសំណល់ហ្នឹងត្រូវបានចម្រោះដោយសស័យចម្រោះនឹងប្រព័ន្ធចម្រោះតូចៗរបស់វារອບសពទៀតបាទឥឡូវយើងមើលរូបឃើញទេ នេះយើងមើលរូបតម្រង់ណោមយើងមានសសៃឈាមចូលទៅសសៃឈាមចូលទៅអាសសៃកំហោមហ្នឹងតូចអានេះចូលណែចូលទៅក្នុងអឺតម្រង់ណោមហ្នឹងហើយបានឈាមស្អាតចេញមកវិញហ៎សសៃធំសសៃដែលមានពួរពួរខៀវហ្នឹងណែសៃតូចឈាមចូលទៅហើយបានឈាមស្អាតចេញមកវិញចូលទៅគឺទៅកាន់អាប្រព័ន្ធចម្រោះតូចៗរ៉ាប់លៀន ណែដែលឈ្មោះថា nefron ហើយវាចូលទៅកាន់ប្រព័ន្ធចម្រោះតូចល្អិតតទៅទៀតណែនៅក្នុង nefron ហ្នឹងបាទមានប្រព័ន្ធចម្រោះតូចតូចដោយគុណបាល់អញ្ចឹងនេះគេនេះនេះនេះមើលរូបហ៎គេណាអារូបដូចប្លែកប៉មហ្នឹងអាហ្នឹងគឺប្រព័ន្ធចម្រោះតូចហើយហ្នឹងឃើញទេដោយប្លែកក َت ឹមអនស្អាតអារូបដូចប្លែកក َت ឹមហ្នឹងគឺគឺប្រព័ន្ធចម្រោះតូចដែលគេគូបង្រឹកឲ្យយើងយកហើយហ្នឹងគេណាអញ្ចឹងវាចូលទៅក្នុងហ្នឹងហើយប្រព័ន្ធចម្រោះចលទាំងអស់ ណែទឹកណាដែលរាងកាយមិនត្រូវកាចម្រោះចេញណែលេយជាមួយផ្លាស្មាលេយអីហ្នឹងទៀតទឹកហ្នឹងទឹកនោមហ្នឹងហើយអាចិតពុលផ្សេងផ្សេងចម្រោះចោលហើយត្រូវបង្ហូរចុះមកក្រោមបាទបង្ហូរចុះមកកាន់ប្លោកនោមនេះអាចតយោខាងក្រោមតែតយោខាងក្រោមហ្នឹងគឺតយោចេញទឹកទឹកនោមមកហ្នឹងណែយាហៅទឹកនោមហ្នឹងហើយអាចឈាមស្អាតវារត់តាមប្រព័ន្ធឈាមអឺសរសៃពណ៌ខៀវហ្នឹងចេញមកដងខ្លួនយើងវិញ វុលទៅកាន់ថ្លើមទៅកាន់បេះដូងណាវុលចោះវុលឡើងវុលចោះចម្រោះគ្រប់វិនាទីអាហ្នឹងម៉ាស៊ីនណាតម្រង់នោមជាម៉ាស៊ីនណាបើកុំតាបានម៉ាស៊ីនហ្នឹងហើយយើងមើលប្រព័ន្ធចម្រោះវាមើលរອບលៀនណាមកលៀនណាក្នុងអញ្ចឹងតូចតូចឡើងណាបាទឈាមចូលទៅក្នុងហ្នឹងលូតគ្រប់វិនាទីឈាមចូលទៅបាទឈាមចូលទៅនឹងគ្រប់វិនាទី1នាទីឈាមមកមកពេងណាមកពេងតែទៅចូលទៅហ្នឹងដើម្បីចម្រោះយកស្អាតឃើញទេ បាទអញ្ចឹងនេះជារឺមួយដែលយើងគួរយល់ហើយជាពិសេសយល់ឲ្យខタイតွមយើងយើងអត់យល់យើងមិនដឹងខタイតွមរបៀបម៉េចណាអញ្ចឹងបើណចាប់ដើមយល់ទៅចាប់ដើមយល់ទៅហើយវាខូចអាហ្នឹងហ្នឹងខូចអាតរសៃតូចតូចហ្នឹងអ្នកដែលខូចចំរងនោមគឺមានន័យថាម៉េចខូចចំរងនោមមានខូចតរសៃនៅហ្នឹងតរសៃនៅហ្វ្រុនតរសៃប្រព័ន្ធグ ਲ ូមឺរ៉ូលឹសហ្នឹងខូចអាហ្នឹងដែលវាបាច់ដោយដូចជាសរសៃសម្ណាញ់អញ្ចឹងប្រព័ន្ធសម្ណាញ់ចម្រោះអញ្ចឹងវាខូចអាហ្នឹងអោះ ហើយដោយកតាច្រើនទៀតណាដូចលើកឈាមដូចជាទឹកនោមប៉ៃមីហ្នឹងបាទអញ្ចឹងចំណុចទី1តកតងទៅនឹងកតាមុខងាររបស់តម្រងនោមគឺចម្រោះជាតិពុលណាហើយជាតិពុលមានច្រើនតទៀតដូចខ្ញុំបានជម្រាបជូនអញ្ចឹងមានហូហាយជាតិអុយរេជាតិគ្រេអទីនីនជាតិផ្សេងៗអស់ហ្នឹងណាអានេះអានេះលំអិតណាគេណាបាទលំអិតហ្នឹងគឺតใสនៃហ្វ្រុនណាតใสនៃហ្វ្រុនហើយចូលទៅអាតใสហ្គ្លូមេរុលសហ្នឹងតគ្នាអញ្ចឹងតើបាទ ទី២ចម្រោះនូកាកសំណល់ឆ្នាំពេតបាទណែតម្រង់នោមក៏ធ្វើកាដែរអាកាកសំណល់ធម្មតាឆ្នាំពេតនឹងវាមានទូនីតិទៅជួយព្យាបាលតាមរយៈវិធីសាស្ត្រផ្សេងផ្សេងប៉ុន្តែវាសอลកាកសំណល់វាសอลកាកសំណល់ព្រោះអាហ្នឹងកាកសំណល់កាកសំណល់គីមីទៀតហ្នឹងហើយបើនៅក្នុងខ្លួនយូមកគ្រោះធ្នាក់បដោយនៅក្នុងខ្លួននៅក្នុងខ្លួនយូអញ្ចឹងហើយវាត្រូវណែចម្រោះចោលនូកាកសំណល់ហ្នឹងអត់ឲ្យនៅទេ ណែនៅកោតទៅណាអីចឹងបានតម្រង់នោមហ្នឹងណែតើអតតម្រង់នោមនឹងទៅឯណាទេនៅណែនពេញខ្លួនទៅហ្នឹងបាទយើងលេបធ្នាំលេបអីហូហែហ្នឹងអញ្ចឹងយើងមើលណែបាទធ្នាំភិកច្រើនជាពិសេសធ្នាំរលាយនឹងទឹកណែនឹងការសំណុលរបស់វាត្រូវបានកម្ចាត់ចោលដោយតម្រង់នោមហើយធ្នាំមួយចំនួនទៀតក៏ត្រូវបានកម្ចាត់ចោលនៅក្នុងទឹកបំមាត់ដែលត្រូវបានបញ្ចេញចោលដោយឆ្លើមនិងស្តុកទុកនៅក្នុងថងបំមាត់បាទធ្នាំភិកច្រើនធ្នាំ ថ្នាំរលាយជាមួយនឹងទឹកអាហ្នឹងបាទគេហៅ water soluble medicine ឬក៏ medication ណាពពុះថ្នាំហ្នឹងថ្នាំរលាយទឹកអញ្ចឹងពូអង់ទីប៊ីយទិកពូស្អីជាដើមហ្នឹងណាអញ្ចឹងរលាយទៅហើយសារជាតិថ្នាំវាទៅជួយផ្សះផ្សាជួយជួសជុលអីចឹងទៅអញ្ចឹងอาការសំណល់អាការសំណល់វាហ្នឹងគឺថាត្រូវបានចម្រោះចោលដោយតម្រងនោមហ្នឹងឯងណាវានៅក្នុងឈាមដូចគ្នាហើយត្រូវបានចម្រោះណាចម្រោះចោលហើយថ្នាំមួយចំនួនទៀត ណ៎វាថ្នាំហ្នឹងគឺថាត្រូវបានបំបៃនៅក្នុងណ៎ដោយឆ្លើមនៅចូលទៅក្នុងថង់បំណ៎នៅលាយឡំជាមួយទឹកបំបាត់អានថ្នាំមួយចំនួនទៀតអញ្ចឹងមិនភៀកតិចទេភៀកច្រើនគឺថាវារលីជាមួយទឹកណ៎អញ្ចឹងថ្នាំពេតហ្នឹងក៏ត្រូវចម្រោះចោលដែរអាកាសសំណល់របស់វាណ៎អាកាសសំណល់របស់អសតហ្នឹងគឺត្រូវបានចម្រោះដោយតម្រងនោមហ្នឹងដែរឃើញទេអញ្ចឹងនេះជាចំណុចទី2ចំណុចទី3 ណតម្រង់ណោមនឹងមានតួលេខនីតិជួយលំនឹងកម្រិតជាតិទឹកនៅក្នុងរាងកាយឃើញទេអឺវាជួយជួយឲ្យស្ថេរភាពជាតិទឹកកុំឲ្យវាវាលើសកុំឲ្យវាលើសណ៎វាត្រូវបញ្ចេញចោលតាមតាមតាមរយៈតម្រង់ណោមនឹងទឹកដែលលើសលើសហ្នឹងឃើញទេកុំឲ្យវាលើសកុំឲ្យវាខ្វះជាពិសេសមិនឲ្យលើសទេបងបាទអញ្ចឹងតម្រង់ណោមមានតួលេខនីតិជួយស្រួលដល់ចំនួនទឹកណ៎តាមរយៈការចម្រោះឈាមនិងជាតិ ដែលលឹះឬក៏មិនត្រូវការដោយរាងកាយអញ្ចឹងទឹកដែលយើងហូបចូលទៅនឹងបាទទឹកណាដែលអត់ត្រូវការឧទាហរណ៍ថាយើងហូបទឹកហ្នឹងច្រើនហើយចំនួនទឹកដែលយើងហូបហ្នឹងគឺអឺចង់និយាយថាយើងមិនមែនហូបតិចតិចអីយើងហូបកំហុកយកកំហុកយកមានន័យថាម៉េចមានន័យមកដបငើទាំងអស់ណាទឹកអញ្ចឹងឧទាហរណ៍មកដបអញ្ចឹងក لاص លីត្រលែងឲ្យមកអស់ណាហើយហូបទឹក យើងហូបបន្តិចបន្តិចដើម្បីវាដើម្បីវាស្រូបចូលក្នុងក្នុងកោសិកានោះអូទេហោថាយើងជាមនុស្សលេងកីឡាឬក៏ធ្វើកិច្ចការដែលបែកញើសច្រើនដល់អញ្ចឹងវាទស្សនាទឹកព្រោះអស់ជាទឹកព្រោះញើសវាចេញតាមតាមតាមអ្នកអាទឹកវាចេញតាមញើសហ្នឹងបាទដល់អញ្ចឹងទៅអាទឹកវាច្រើនអាតម្រង់នោមក៏វាចេញ អញ្ចឹងទឹកវាចេញច្រើនណាស់អញ្ចឹងយើងត្រូវការទឹកអញ្ចឹងយើងផឹកកាលណាយើងផឹកទឹកកុំហុកយោតម្ងអាហ្នឹងក៏វាជាបញ្ហាចោតព្រោះកោសកាវាសរុបអត់តដល់សរុបអត់តទៅជាទឹកណាស់នៅលើសវាត្រូវហូរទៅកាន់តម្ដងណោមហ៎ណាប៉ុន្តែវាប្រយោជន៍ដែរអាការទឹកដែលហូរចូលទៅកាន់តម្ដងនោះបានណេថាវាជួយក្នុងការសម្អាតបានល្អឃើញទេជួយក្នុងការបាក់សម្អាតបានល្អអាហ្នឹងក៏ជាប្រយោជន៍ដែរ ណែហើយតែបើយើងឆ្ងល់តែចុះខ្ញុំហូបទឹកហូបនោមហូបនោមអាវិញនោមមកតែយើងហូបគុំហូបវាអញ្ចឹងហើយប៉ណ្ណេះវាប្រយោជន៍ប្រយោជន៍ត្រង់ថាវាបានលាងលាងតាំងពីតម្រងនោមលាងតាំងពីក្រពេញប្រូស្តាតណែលាងតាំងពីផ្លោកនោមណែវាបានប្រយោជន៍អញ្ចឹងណែហើយបើដាក់ក្លរ៉ូហ្វីលដូចខ្ញុំហូបរាល់ថ្ងៃតិចពិសេសហ่ะអញ្ចឹងសរុបរួមមកចំណុចទី3តម្រងតម្រងនោមថាគីនីហ្នឹងជួយលំនឹងកម្រិតជាតិទឹកណែ បានន័យថាទឹកណាដើរលឺទៅជួយពង ஹோ ចោលណាជួយពង ஹோ ចោលទឹកណាដែលវាខ្វះវាអត់តន់ពង ஹோ ទេអញ្ចឹងលើកលែងតែយើងហូបថែទៅទៀតបានវាចាប់ពង ஹோ ចោលគេណាបាទអញ្ចឹងតម្រងនោមនឹងជួយហ่ะជួយជួយច្រើននិយាយទៅគឺតម្រងនោមសំខាន់ណាបាទតាំងពីការលំនុំលំនឹងជាតិទឹកហ្នឹងគឺវាហើយណាវាជួយរក្សាជាតិអឺសូយូមនៅក្នុងខ្លួនយើងណាធ្វើមិនអោយមានសម្ពាធទឹកនៅក្នុងខ្លួនណាវាជួយច្រើនអាហ្នឹង បាទអញ្ចឹងនេះចំណុចទី3ណាយើងកាត់កាត់ខ្លីខ្លីដើម្បីឲ្យបងបងបានយល់ទី4វាបញ្ចេញអកម៉ូនជួយលំនឹងដល់សម្ពីតឈាមឃើញទេតម្រងនោមក៏ជួយទៅដល់ណែឈាមដែរណាជួយដល់ឈាមហ្នឹងបានន័យថាមកជួយទៅដល់តាក់ទងទៅនឹងសម្ពីតឈាមឲ្យវានឹងឲ្យវាស្មើឃើញទេបាទអ្នកអ្នកដែលអ្នកដែលខូចតម្រងនោមអ្នកហ្នឹងគេចបំផុតអំពីការលើឈាមទេ ណ៎កិច្ចផុនពីការលុឈៀមឯងចឹងការដែលគ្រប់ក្រងប្រព័ន្ធឈៀមណ៎កទៅតោងទៅនឹងតម្រងនោមដែរឃើញណ៎ហ្នឹងអញ្ចឹងឲ្យយល់អញ្ចឹងណៅពេលដែលយើងណៅពេលដែលឈៀមរត់ឆ្លងកាត់តម្រងនោមណ៎ឈៀមវារត់ចូលតម្រងនោមដូចខ្ញុំបានពន្យល់យល់អញ្ចឹងកោសិកាពិសេសរបស់វាបាទធ្វើការវាស់សម្ពីតឈៀមនៅក្នុងសរសៃឈៀមរត់ទៅកាន់តម្រងនោមហើយសេរីចំនួនអកមូនឈ្មោះថារេនីនដែលវាបញ្ចេញ ពេលពេលដែលជាមរតចូលទៅកាន់តម្រង់ណោមធម្មតាជាមខ្ញុំបានបញ្យល់វិញថាវារត់ទៅកាន់សរសៃតូចនឹងចូលតម្រង់ណោមហើយបានវាចេញមកវិញតាមសរសៃធំជាមនេះស្អាតអញ្ចឹងកោកោសិកាពិសេសណាវាត្រូវជួយធ្វើម៉េចឲ្យមានលំនឹងជាពិសេសហ្នឹងគឺថាវាទៅគ្រប់ក្រងណែអអអមូន2ទៀតដែលឈ្មោះហៅថា NGO Tensin និង Aldosterone Aldosterone ណ៎អកម៉ូន2ហ្នឹងគឺអកម៉ូនលំនឹងសម្ពាធឈាមអញ្ចឹងអាអកម៉ូនឈ្មោះហៅថារេនីនហ្នឹងវាទៅជួយទៅជួយក្នុងការធ្វើយ៉ាងម៉េចឲ្យអកម៉ូនហ្នឹងតល័យាភិបណ៎มันឲ្យលឺពេកក៏มันឲ្យខ្វះពេកឃើញទេបាទអញ្ចឹងសរុបរួមទៅនៅក្នុងនៃបច្ចេកទេសដែលយើងនិយាយកាត់ហ្នឹងថាតម្រងនោមមានតួនាទីក្នុងការជួយទៅដល់លំនឹងសម្ពាធឈាមឃើញទេអ្នកដែលខូចតម្រងនោមអ្នកហ្នឹងក៏លឺឈាមដែរឃើញទេយើងមើលចាស់ចាស់ដែលគាត់ ខូចតម្រងនោមសុពៀតឈាមគាត់អត់ស្មើទេពេលខ្លះដាក់ថ្នាំពេទ្យហ្នឹងអត់ត្រូវទេបាទមកពីតម្រងនោមគាត់ខ្សោយពេកព្រោះសុពៀតឈាមដែលនឹងហ្នឹងវាតកតងកតារាងកាយនឹងមកផ្នែកកតាតម្រងនោមមកផ្នែកគេណាតម្រងនោមយើងហ្នឹងវាទៅចិញ្ចិអកមូនហ្នឹងដើម្បីទៅជួយលំនឹងជួយឲ្យតសៃឈាមហ្នឹងធ្វើការបានល្អគេណាពាក់ពន្ធគ្នាអញ្ចឹងវាធ្វើការសហការគ្នាអញ្ចឹងហើយជួនកាលយើងឆ្ងល់ថាហើយជុតថ្នាំលឺឈាមដាក់ ម៉េចក៏មិនចោះឈាមហ្នឹងដាក់មិនងាយចោះដោយសារអីដោយសារតម្រងនោមយើងវាខោយខ្លាំងពេកយើងអត់បានជួសជុលតម្រងនោមផងយើងគិតថាលេបថ្នាំសម្ពីតឈាមយើងមិនបានអញ្ចឹងបានទៅត្រូវដោះស្រាយចម្រុះគ្នាក្នុងរឿងកាយយើងហ្នឹងបាទអញ្ចឹងចំណុចទី4គឺជួយបញ្ចេញអុកមូនដើម្បីជួយលំនឹងសម្ពីតឈាមណាតម្រងនោមហ្នឹងគឺជួយបែបហ្នឹងណា បាទអញ្ចឹងនេះចង់បញ្ជាក់ជូនបងបងប្អូននៅបានជ្រាបអញ្ចឹងរឿងតម្រងណោមយើងវាមានទូនីតិច្បាស់ណាស់បាទអឺសំខាន់ណាស់តម្រងណោមសំខាន់ចំណុចទី5តម្រងណោមជួយធ្វើឲ្យសកម្មតដល់ពពោះវីតាមីន D ដើម្បីពង្រឹងឆ្អឹងឃើញទេបាទតម្រងណោមហ្នឹងអញ្ចឹងទៀតណាជួយណាតម្រងណោមមានទូនីតិសំខាន់មួយទៀតណាធ្វើឲ្យវីតាមីន D មានផលប្រយោជន៍សម្រាប់រាងកាយបាទ វ uh, ាជួយឲ្យអាវីតាមីន D ធម្មតាវីតាមីន D យ៉ាងបានពីណាវីតាមីន D យ៉ាងបានពីពលិលថ្ងៃយ៉ាងបានពីសារធាតុបំពន់អញ្ចឹងរាងកាយនឹងកែប្រែអាវីតាមីន D នឹងឲ្យទៅជាសារធាតុសកម្មមួយដើម្បីឲ្យវាមានប្រសិទ្ធភាពក្នុងការជួយឆ្អឹងហើយហ្នឹងសុទ្ធតែជាទួលនីតិរបស់តម្រង់នោមបាទនឹងស្ដាប់ឲ្យទាន់គេទេអញ្ចឹងបានតែតម្រង់នោមមានទួលនីតិសំខាន់មួយទៀតធ្វើឲ្យវីតាមីន D មានប្រយោជន៍ បាទមានប្រយោគសម្រាប់រាងកាយតម្រងนมកែប្រៃវីតាមីន D ពីអាហារបំពេញឬក៏ពន្លឺព្រះអាទិត្យណែឲ្យទៅជាសារធាតុសកម្មសម្រាប់រាងកាយប្រព្រឹត្តដោយមានជំងឺតម្រងនោមគេសង្កេតគេសង្កេតឃើញថាកម្រិតវីតាមីន D ចុះទាបបំផុតបាទសម្រាប់អ្នកដែលមានជំងឺតម្រងនោមហ្នឹងវីតាមីន D អត់អត់បានល្អទេទោះបីយើងហូបមិនក៏ដោយពីព្រោះគាត់ អ่าតំបងណោមខូចនឹងវាបាត់បង់សមត្ថភាពកែប្រែអាវីតាមីន D ដែលបានពីពលិលថ្ងៃដែលបានពីសារធាតុបំពន់ហ្នឹងធម្មតាអាវីតាមីន D ហ្នឹងវាបានពីហ្នឹងវាបានពីពលិលថ្ងៃបានពីសារធាតុបំពន់ប៉ុន្តែអាចបានពីសារធាតុបំពន់ក៏ដោយពលិលថ្ងៃក៏ដោយណាគឺវាទៅជាសារធាតុដែលមិនសូវសកម្មនៅក្នុងរាងកាយអញ្ចឹងវាបានតំបងណោមនេះជួយជួយធ្វើយ៉ាងណាឲ្យអាសារធាតុហ្នឹងណាវីតាមីន D ទៅជាសារធាតុមួយដែលសកម្ម នៅកាល់ណាសារធាតុមួយទៅជាសកម្មជាសារធាតុដែលត្រូវបានប្រើប្រាស់បានល្អបំផុតនៅដល់រាងកាយឃើញទេបាទប៉ុន្តែដោយតម្រងនោមខូចគេសង្កេតឃើញថាវីតាមីន D ហ្នឹងកម្រិតទាបហ่ะមិនសូវទេទីមួយខ្វះពីអាហារផងទីពីរការកែអុយទៅជាសារធាតុសកម្មក៏មិនពូកែផងណាអញ្ចឹងវាអត់គ្រប់គ្រាន់ទេណាអញ្ចឹងហើយបានអ្នកជំងឺតម្រងនោមនេះច្រើនតែឈឺឆ្អឹងឈឺឆ្អែងហ្នឹងទៀតអ្នកជំងឺតម្រងនោមហ្នឹងមិនសួលទេណា ដែលយើងសួរមើលអ្នកអ្នកអ្នកឈឺតម្រងនោមមកនិយាយពីឈឺឆ្អឹងឈឺឆ្អែងមកពីអីមកពីវីតាមីន D ហ្នឹងក៏ខ្វះតិចទៀតឃើញណាអីដកវីតាមីន D ខ្វះអាកាល់ស្យូមដែលបានពីអាហារហ្នឹងក៏មិនសូវស្រូបទៅទៀតឃើញទេដល់អញ្ចឹងឆ្អឹងហ្នឹងក៏ខ្សោយទៅទៀតនេះឃើញថាដេញតរឿងគ្នាច្រើនអញ្ចឹងបងបងប្អូនណាព្រមិដ្ឋយើងគួរតែស្វែងយល់អញ្ចឹងចាំឲ្យបានថាការថែទាំតម្រងនោមមិនជារឿងសំខាន់ណាបាទរឿងសំខាន់ណាហើយបើមិនអញ្ចឹងទេថ្ងៃក្រោយ ជាងឺនឹងតាចូលខូចតម្រង់ណោមវិញនិយាយពីទៅឲ្យទាំងប្រោមតហងបាទជំងឺនឹងវាអញ្ចឹងឯងវាទៅទាំងប្រោមមានន័យថាខូចអានេះខូចអានោះនិយាយពីសពបែបយ៉ាងនេះបោះបាទអញ្ចឹងដើម្បីឲ្យគ្រប់ដើម្បីឲ្យឲ្យឲ្យល្អមានតែយើងថែទាំទេណាថែទាំគឺគឺប្រសើរនេះសុំផ្ដាំផ្ញើផ្ដាំផ្ញើទៀតណាទី6ទី weekend បាទជាមួយតម្រង់ណោមហ្នឹងណាទី6 បាទតម្រង់នោមជួយគ្រប់គ្រងចំនួនក្របឈាមក្រហមណែឃើញទេតម្រង់នោមហ្នឹងគេជួយក្របឈាមក្រហមដែរណាណែជួយគ្រប់គ្រងចំនួនឈាមក្រហមណាកុំអោយខ្វះអញ្ចឹងនៅពេលដែលមនុស្សខូចតម្រង់នោមឈាមក្រហមធ្លាក់មាននេះតម្រង់ខ្វះឈាមណែអញ្ចឹងហើយបាទអ្នកតម្រង់នោមហ្នឹងជួនកាលធ្វើបញ្ចូលឈាមទៀតណាអាលឹះឈាមនោះផ្សេងទៅទៀតសម្ពីតឈាមឡើងអាខ្វះឈាមនេះផ្សេងទៅទៀតអាឈឺឆ្អឹងនេះផ្សេងទៅទៀតអាជាតិពុលនោះក៏ឡើង អ <laughs> ូបាទរឿងតម្រងនោមនេះมันធម្មតាទេมันធម្មតាទេបើយើងយល់អំពីសារៈប្រយោជន៍របស់វាបើយើងគិតឃើញអំពីការថែទាំណាប៉ណ្ណិមនុស្សมันមិនសូវយល់មិនសូវយល់មិនសូវចង់យល់ទៅទៀតបាទជួយគ្រប់ក្រងតម្រងជួយគ្រប់ក្រងក្របឈាមក៏ហមណាតម្រងនោមតម្រងនោមផលិតអកម៉ូនឈ្មោះហៅថាអេរីទ្រូប៉ូអេទីន បាទនេះជាឈ្មោះអកមូនដើម្បីជំរុញបង្កើនផលិតផលិតក្របឈាមក្រហមនៅក្នុងខួរឆ្អឹងឃើញទេដែលជាហេតុនាំឲ្យមានក្របឈាមក្រហមគ្រប់គ្រាន់កតាខសោយតម្រង់ណោមมันអាចផលិតអកមូនបាននៅធ្វើឲ្យខូចតម្រង់ណោមខ្វះឈាមក្រហមជាទូទៅគ្រប់គ្នាទាំងអស់មានន័យថាម៉េចមានន័យថាតម្រង់ណោមវាជាអ្នកផលិតអកមូនឈ្មោះហៅថាអេរីណាអេរីទ្រូបូអេទីនហ្នឹងឯងណាអកមូនមួយហ្នឹងអ ព្រះបលិតឡើងចេញពីតម្រងនោមហើយវាទៅជួយណោណាក្នុងការជំរុញបំកើនខួរឆ្អឹងឲ្យផលិតក្រអបឈាមក្រហមឲ្យបានច្រើននេះទេហើយក្រអបឈាមក្រហមក៏ត្រូវការសារជាតិដែកក៏ត្រូវការវីតាមីនសអីតទៀតអានឹងរឿងរបស់ក្រអបឈាមក្រហមរឿងរបស់គ្រួសឆ្អឹងណាប៉ុន្តែយើងចង់និយាយពីរឿងតកតងគ្នារវាងតម្រងនោមហើយនិងក្រអបឈាមក្រហមនឹងគឺអញ្ចឹងឯងណាអញ្ចឹងអាពូពូអកមូនឈ្មោះអេរីទ្រូពូអេទីននេះអានឹងគឺជា អកម៉ូនដែលបច្ចេកញដោយតម្រងណោមហើយហើយអកម៉ូននឹងវាទៅជួយណោះខួរឆ្អឹងណោះឲ្យផលិតក្របឈាមក្រហមបានគ្រប់ប៉ុន្តែនៅពេលដែលមនុស្សខូចតម្រងណោមអាអកម៉ូននឹងវាខ្សោយឧបមាថាខួរឆ្អឹងត្រូវការអកម៉ូននឹង100អាឥឡូវតម្រងណោមផលិតបានอาหารដល់អញ្ចឹងអាឈាមនឹងក៏ផលិតមកឲតគ្រប់ដែលឈាមក្រហមនឹងឃើញទេដូច្នេះវាកើតជំងឺតគ្នាណេះកើតជំងឺខ្វះឈាមមួយទៀត មត្រូវបើចូលឈាមជាប្រចាំតទៀតណែអញ្ចឹងរឿងច្រើនណាអញ្ចឹងចំណុចទី6នេះគឺថាតម្រង់ណោមមានទូនីតិគ្រប់ក្រងណែក្របឈាម្គហមឲ្យនៅល្អឲ្យនៅចំនួនគ្រប់ក្រាន់ឃើញណែហើយគ្រប់ក្រងគ្រប់ក្រងរបៀបមិនគ្រប់ក្រងតាមរយៈការបញ្ចេញអកមូនទៅជួយគូឆ្អឹងឃើញណែបាទនឹងចាំចាំបញ្ញល់មុខងាររបស់តម្រង់ណោមសំខាន់សំខាន់ឲ្យបងបងប្អូនបាទជាបអញ្ចឹងអញ្ចឹងហើយបានអ្នកខូចតម្រង់ណោមនេះគឺស្លេកស្លាំងខ្វះឈាមហើយទាល់តែមើលក្របឈាម្គហមមក ទៅបកកើនក្របឈៀមខំតាមរយៈការចាក់ធ្នំទទីតែចាក់ធ្នំមិនងាយណាចាក់តាមបណ្ដោះខួរឆ្អឹងមិនមានងាយស្រួលណាមិនស្រួលទេបាទមិនស្រួលទេបាទអញ្ចឹងនេះជាចំណុចដែលចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាបាទអញ្ចឹងគឺមុខងារ6យ៉ាងរបស់តម្រង់ណោមអតិស័យត6នេះมัน7ទេណាបាទទី1យើងដឹងហើយណាជួយចម្រោះជាតិពុលណាហើយទី2ចម្រោះចាល់ឱកាសសំណល់អសតហើយទី3លំនឹងកម្រិត ជាទឹកក្នុងរាងកាយនៅទី4បញ្ចេញអកម៉ូនជួយលំនឹងសម្ពាធឈាមណាហើយទី5ជួយអុកសកម្មទៅដល់វីតាមីន D ឲ្យប្រព្រឹត្តបានល្អហើយទី6ជួយគ្រប់គ្រងចំនួនក្រអបឈាមកំហំអញ្ចឹងមាន6ណា6 6ចំណុចសំខាន់ៗមិន7ទេអតិសុខស្រាយបាទមាន6ចំណុចបាទមុខងារសំខាន់ៗរបស់តម្រងនោមហ្នឹងបងបងប្អូនអាចយល់ហើយណាបាទឥឡូវយើងនិយាយសួរថាចចមូលហេតុអីដែលខូចតម្រងនោម អ alé ពជាប់នឹងទេចោះហើយបើខូចចំរងនោមតើវានឹងរឿងអីកើតឡើងយើងដឹងហើយមុខងារទាំង6មានតាំងពីបដិញជាតិពុលណាតាំងពីការចម្រោះជាតិពុលតាំងពីលំនឹងសពាតឈាមតាំងពីលំនឹងអឺជួយបណ្ដោះក្របឈាមក៏ហមណាតាំងពីអឺជួយជួយច្រើននៅក្នុងចំណុចហ្នឹងបងបងប្អូនវិញប៉ុន្តែសួរថាចុះបើសិនខូចចំរងនោមមិនទេ ទីហោបើសិនទៅខូចត្រង់នោមខូចត្រង់នោមអាបញ្ហាអស់ហ្នឹងគឺខុសប្រកបរីទាំងអស់ណាអាចជាតិពុលក៏ឡើងនេះដូចបានបញ្ជាក់អញ្ចឹងតែខូចត្រង់នោមហើយណាគឺជាតិពុលក៏ឡើងអឺតេតតងកាសំណល់អសុទ្ធវានៅក្នុងជាមួយជាតិពុលហ្នឹងវាឡើងដូចគ្នាហ្នឹងឯងវាអត់ចម្រោះអត់បានហ៎ទី3ជាតិទឹកក្នុងខ្លួនគឺចម្រោះអត់បានបើบ่ខូចហើយដល់ខូចទៅមានចម្រោះជាតិទឹកបានឯណាដល់ពេលចម្រោះជាតិទឹកអត់បានអាទឹកហ្នឹងវាត្រូវមក អាកទឹកនឹងវាចូលទៅសាច់ឃើញទេចូលទៅសាច់ចូលទៅជើងដបងហើមជើងបតមកទឹកវាចេតឡើងហើយណាចូលមកខ្លួនហើមខ្លួនចូលទៅមុខហើមមុខដៃជើងហើមអានឹងចូលកម្រិតមួយតម្រង់ណោមធួនហោគូសមហើយណាអ៊ីចឹងហើយបានថាមិនបានឯងឃើញអ្នកហើមស្ពុលស្ពុលហ្នឹងអ្នកហើមហ្នឹងបាននិយាយថាតម្រង់ណោមគាត់ហ្នឹងគឺថា100នោះមិនសិនតាខូចដល់60 70%ហើយឃើញណាអ្នកដែលហើមហើមហ្នឹងណា អញ្ចឹងហើយបានយើងគួរតែគិតគូរក្នុងការថែទាំហើយហើយណាហ ó តេកតងលំនឹងសម្ពីតឈាមក៏អត់បានទៅទៀតមនុស្សលើកឈាមទៅទៀតឃើញទេលេបថ្នាំក៏លេងត្រូវទៅទៀតតេកតងទៅនឹងអាអឺខ្វះវីតាមីន D ហ្នឹងដែលជំរុញឲ្យខ្វះការស្រូបកាល់ស្យូមនៅក្នុងខ្លួនហ្នឹងនាំឲ្យឈឺអាក្នុងឆ្អឹងទៅទៀតឃើញទេពុកឆ្អឹងឈឺឆ្អឹងហ្នឹងទៅទៀតអាហ្នឹងអញ្ចឹងណែជំងឺតម្រងនោមហ្នឹងហ ó តេកតងទៅការជួយគ្រប់គ្រងក្របឈាមកំហំនោះអាចគ្រប់ទៀត ពោលវាអត់បញ្ចេញអកមូននឹងបានទៅជួយកបឈាមកំអញ្ចឹងមនុស្សខ្វះឈាមទៅទៀតអញ្ចឹងហើយតាខូចតំរងណោមទៅហើយទាំងព្រមណោះទៅទាំងព្រមมาะមកនិយាយចាំទៅគឺអ வை ໄວទៅហើយបាទអញ្ចឹងនេះចង់បិយលជូនបងបងពូនបានជ្រាបហេតុអ வை បានជាតំរងណោមខូចឥឡូវលើកសំណួរហ្នឹងហេតុអីបានតំរងណោមខូចអាហ្នឹងតាមពិតបិយលហើយហើយប៉ិនតើគាត់លើកជាជាសំណួរដើម្បីឲ្យបងបងពូនពូនបានជ្រាបហើយជាពិសេសដើម្បីស្វែងយល់ពីទូរនីតិរបស់តំរងណោមនឹងផង តម្រងនោមខូចបណ្ដាលមកពីកតាច្រើនណាដូចជាកតារបួសរាងកាយយើងគ្រោះថ្នាក់អីចឹងកប៉ះបលតម្រងនោមអានឹងខូចអានឹងជារឿងធម្មតាទេតែដួលចំអានឹងខូចណាហើយខូចតម្រងនោមដោយសារជំងឺទឹកនោមផ្អែមដោយសារជំងឺលើសឈាមឬក៏មានបញ្ហាផ្សេងៗទៀតបាទប៉ុន្តែលើសឈាមហើយនឹងទឹកនោមផ្អែមជាកតាទូទៅបំផុតនៃការបង្កឲ្យខូចតម្រងនោមណែឃើញទេបាទអ្នកលើសឈាម នេះមួយហើយអ្នកទឹកដ ोम ផ្អែមនេះពីរបាទជាជាមូលហេតុដែលខូចម្ដងនោះហើយជាពិសេសបំផុតណាគឺថាទឹកដ ोम ផ្អែមនឹងម្ដងតិចមិនសូវផុតទេលើឈាមមកខូចដែរប៉ុន្តែមានភ័យរយតិចมันច្រើនដោយទឹកដ ोम ផ្អែមបើទឹកដ ोम ផ្អែមភ័យរយច្រើនម្ដងបាទហើយដល់ឯងបានទឹកដ ोम ផ្អែមខូចពីព្រោះទឹកដ ोम ផ្អែមខូចអាចជាតិស្កព្រោះធម្មតាឈាមវាឈាមអត់មានទឹកដ ोम ផ្អែមស្កវាមិននៅទៀតអញ្ចឹងស្កវាធម្មតាស្កវាតិច long chiem វាមាន score ណាមិនមិនអត់ score ទេណាប៉ះនៅវានៅតិចហើយដល់ពេលអ្នកទឹកនោមផ្អែម score មិនតិចណាវាច្រើនដល់ពេលច្រើនទៅវាទៅបំផ្លាញសរសៃឈាមមឹងហ្នឹងអត់ឲ្យខ្ញុំនិយាយថាសរសៃចម្រោះមានសរសៃ nefron ហើយនិងពពុះសរសៃ glomerulus ណាពពុះសរសៃដូចកូនបាល់តូចៗហ្នឹងវាបំផ្លាញអាហ្នឹងបាទអាចិត score ហ្នឹងវាទៅបំផ្លាញអាហ្នឹងហើយដល់បំផ្លាញសរសៃឈាមហ្នឹងអស់ វិញមានសមត្ថភាពឯណាចម្រោះជាតិពុលតទៀតអញ្ចឹងហើយអ្នកដែលកើទឹកដុំផ្អែមនឹងគឺថាត្រូវទីមួយគ្រប់ក្រងទឹកដុំផ្អែមឲ្យជាប់ទីពីរត្រូវអាសាជួសជុលតម្រង់ណោមនឹងផងបើមិនអញ្ចឹងទេគឺបិ ष ូមនឹងការខូចតម្រង់ណោមនឹងខ្លាំងហើយអញ្ចឹងហើយបងបងប្អូនប្អូនគួរតែមានការយល់ឲ្យបានស៊ីជ្រៅនឹងអញ្ចឹងបានខ្ញុំចេះតែណែនាំសម្រាប់អ្នកទឹកដុំផ្អែមនឹងត្រូវតែគ្រប់ក្រងទឹកដុំផ្អែមឲ្យជាប់ដើម្បីគ្រប់ក្រងទឹកដុំផ្អែមឲ្យជាប់លុះត្រាតែយើងយល់តដែល និយាយត្រឡប់មកត្រូវតែមានចំណេះដឹងតែខ្វះចំណេះដឹងឲ្យយ៉ាប់ហើយបាទអញ្ចឹងចង់មានចំណេះដឹងតើមើល YouTube ហ្នឹងណាមើលពីងទឹកដងប្អែមខ្ញុំបាននិយាយពីរឿងទឹកដងប្អែមបាននិយាយច្រើនណាអញ្ចឹងអាចស្ rawValue មើលទៅក្នុងហ្នឹងណាបាទអញ្ចឹងឥឡូវយល់ហើយណាបងបងប្អូនទាំងអស់ដែលបានស្ដាប់នឹងគឺយល់ហើយហើយឥឡូវសួរថាជໍដើម្បីដោះស្រាយឲ្យថៃតွំត្រូវត្រូវមិនការដោះស្រាយឲ្យថៃតွំគ្មានអីក្រៅពីការប្រើផលិតផលទេបាទអត់មានអីក្រៅពីនឹងទេ ណាគឺមានន័យថាយើងត្រូវតែប្រើផលិតផលហើយផលិតផលហ្នឹងមិនបានទៅជួយកើតជួយដោយសារវាតម្រង់ណោមវាជាកោសកាតែតាអញ្ចឹងវាជួយជੁੱះជុលកោសកាហ្នឹងផងអោវាជួយលៀងតម្រង់ណោមហ្នឹងផងឲ្យស្អាតកុំឲ្យមានកកកក្បោតទៀតអោវាជួយទៅដល់នៅក្នុងការធ្វើយ៉ាងណាឲ្យឈាមរត់គ្រប់គ្រាន់ទៅកាន់តម្រង់ណោមផងវាជួយប្រឆាំងនឹងរលាកវាជួយលៀងគ្រោះលៀងក្បោលៀងកកចេញឃើញទេ អញ្ចឹងតើយើងដោះស្រាយអានឹងມັນបានហើយបើយើងមិនដោះស្រាយផ្លូវហ្នឹងនេះសួរថាផ្លូវណាដែលយើងត្រូវរួចទៅម្រួចទេផ្លូវហ្នឹងគឺមិនមិនមិនសង្ឃឹមថារួចបាន100%ផងសម្រាប់អ្នកដែលខូចតម្ងណោមអ្នកដែលឈឺតម្ងណោមនោះมันតន់សង្ឃឹមថាត្រូវត100%ផងប៉ុន្តែវាជាផ្លូវមួយដែលយើងចាំបាច់ត្រូវដើរហើយបើយើងមិនដើរផ្លូវហ្នឹងដើរផ្លូវណាដើរផ្លូវហ្នឹងសឹងម្រួចផងឬដើរផ្លូវផ្សេងបាឡាសត បាទអឺអានឹងចង់ចង់ពន្យល់ឲ្យព្រៀបធៀបអញ្ចឹងណាអញ្ចឹងហើយមកពីមនុស្សយើងវត្តយល់ដល់អត់យល់ប្របាកណាដល់អត់យល់និយាយស្ដាប់គ្នាបានទេនៅអត់យល់គេថាយើងព្រៀវគេថាយើងមិនច្បាស់គេថាយើងបោកប្រាស់គេឥឡូវហើយនេះណាអញ្ចឹងមនុស្សយើងវាប្របាកណាតែម្សួរអានឹងវានិស័យអានឹងនិយាយសរុបរួមទៅថានិស័យបុណ្យរបស់មនុស្សម្នាក់ម្នាក់ហើយបាទអញ្ចឹងផលិតផលដែលចាំបាច់ត្រូវប្រើណា នោះគឺគឺអាសារធាតុបំពន់នឹងមួយដើម្បីទៅបំពន់កោសិការាងកាយឲ្យដាល់ជាពិសេសដោយកោសិកាតម្រង់ណោមអីព្រោះអានឹងជាកោសិកាទាំងអស់តាវាមានបកកើតចេញពីអីមកតម្រង់ណោមសត្តកោសិកាអញ្ចឹងត្រូវកោបំពន់វាឲ្យខ្លាំងហើយបំពន់នោះមិនមែនកោសិកាតម្រង់ណោមណាកោសិកាផ្សេងៗទៀតអត់តាក់តងទឹក ক্লো រ៉ូហ្វីលដែលយើងត្រូវអាសារលៀងវាចេញលៀងវានឹងគឺលៀងឈាមពាក្យថាលៀងឈាមនឹងមានន័យថាយើងលៀងនៅយកជាតិពុលចេញព្រោះជាតិពុល ក្លាស់ហ្នឹងគឺត្រូវតែទឹក ক্লো រ៉ូហ្វីលហ្នឹងសំអាតចេញមូលេគុលរបស់ ক্লো រ៉ូហ្វីលវាមានទូនីទីចងភ្ជាប់មូលេគុលរបស់ជាតិពុលនៅក្នុងឈាមមកកាំងតម្រងនោមឃើញទេម្យ៉ាងទឹក ক্লো រ៉ូហ្វីលហ្នឹងគឺវាយកទៅលាយជាមួយទឹកដើម្បីដើម្បីឲ្យយើងហូបទឹកឲ្យបានច្រើនក្នុងការចម្រោះចេញមកហ្នឹងនៅពពួកជាតិពុលហ្នឹងឃើញទេតេកតងទៅនឹងចំណុចកាឡេស៊ីផ្លាស់នេះយើងត្រូវបើកផ្លូវឈាមណាដើម្បីឲ្យលំហូរឈាម ចូលគ្រប់ក្រាន់ទៅកាន់គ្រប់កម្លាំងនៃតម្រងណោមហ្នឹងទេយើងត្រូវប្រើអាហ្នឹងហ៎យើងប្រើប្រាស់ជាមួយនឹង Easter Sea នេះប្រឆាំងរលាកណារលាកតម្រងណោមអីគេត្រូវប្រើពួកហ្នឹងហ៎ហ្នឹងទេហ៎យើងមានផលិតផលផ្សេងផ្សេងទៀតដោយពពកទឹកដោះគោដំបូងហីអាហ្នឹងចាំបាច់ត្រូវប្រើដែរដើម្បីពង្រឹងសមត្ថភាពរបស់រាងកាយហ៎បើយើងមានលក្ខធភាពយើងប្រើអាហ្នឹងប្រើអាហ្នឹងឲ្យដល់កម្រិតដែលយើងមានសង្ឃឹមដូចខ្ញុំថាផ្លូវហ្នឹងដែលផ្លូវត្រូវដើរហើយបើក្រៅពីផ្លូវហ្នឹងហ៎ អ uh, ឺដ so ូចមិនសូវល្អប្រមាណទេណាតាមបទពិសោធន៍ណាអញ្ចឹងហើយបងបងបងប្អូនគួរតែយល់ណាគួរតែយល់បើអត់យល់ហើយនឹងប្របាកហើយអ្នកនិយាយប្រមាត់នឹងធ្វើប្របាកតោះណាអញ្ចឹងយើងអាចយល់បានហើយទួលនីតិរបស់តម្រងនោមទាំង6ចំណុចណាហើយបើខូចតម្រងនោមអា6ចំណុចហ្នឹងតើហើយថងអាឈាមក៏ខ្វះស្លេកស្លាំងណាអអាជាតិពុលក៏ឡើងអាយូរីកអាស៊ីតក៏ឡើងឃើញណា ឈាមក៏លើសឃើញទេអតកតងទៅនឹងឆ្អឹងនឹងក៏ខោយទៅទៀតដោយសារខូចតម្រង់នោមហ្នឹងអញ្ចឹងរឿងហ្នឹងមកកព្លុះដោះស្រាយអត់ចេញទេដោះស្រាយចេញទេហើយយោបល់ខ្ញុំបាទណាអឺខ្ញុំបាទឲ្យយោបល់ថាថៃតွមថៃតွមបើមិនក្នុងករណីដែលយើងយល់ហើយហើយយើងត្រូវថៃតွមទៅចេញកុំទុកដល់ឈឺឈឺអស់លុយច្រើនហើយអាអស់លុយច្រើនហើយវាមិនជាទៀតហ្នឹងមិនមែនអស់លុយច្រើនជាវាមានអីលក់ផ្ទះមួយមើលខ្លួនទៅឲ្យជាតែហ្មងទៅ បានមិនទេអ្នកលៀងឈាមមកមើលអ្នកលៀងឈាមមើលអឺសួរទៅផ្ទះពីរលវែងបីលវែងអស់អស់ទាំងខ្លួននឹងបដោយអស់លុយអស់ទាំងខ្លួនបដោយណែអញ្ចឹងហើយមិនសូវធាទេមិនសូវធាទេរឿងតម្រង់នោមនេះដែលខ្ញុំជួបបាទអញ្ចឹងហើយបានផ្ដាំផ្ញើថាគួរតែថែតម្កល់មកហើយបាទការពៀប្រសាទជាងជាបាល់បាទអញ្ចឹងសូមអរគុណច្រើនចំពោះការតាមដានទស្សនានៅខ្សែវីដេអូនេះហើយបងបងបងអូនទាំងអស់បើមិនមានចំណាប់ចប់អារម្មណ៍ទៀតោងតាមរយៈ លេខទូរស័ព្ទដែលខ្ញុំបានបញ្ហានេះឯងបាទសូមអរគុណសូមជម្រាបលាបាទ